ពុកម៉ែបងប្អូនអើយភ្លៀងទៀតហើយភ្លៀងមែនតែមិនខ្ជាក់សោះឡើងក្តៅនេះពុកម៉ែបងប្អូនបានដាំទឹកទៀតហើយតំដឹងហើយដាំហើយថ្មីថ្មោងណាពុកម៉ែបងប្អូនណាមើលជីហាយខ្ញុំពុកម៉ែបងប្អូនចង់និយាយពីបញ្ហាទឹកខ្ជាក់ជំនួយភ្នែកពុកម៉ែបងប្អូនតំដាំហើយថ្មីថ្មោងទៀតអឺទឹកហ្នឹងបើពុកម៉ែបងប្អូនខ្ញុំអត់មានដាំទុកច្រើនទេពីព្រោះយើងបដោតលើគុណភាពណាដល់អញ្ចឹងបើសិនជាកំងបើត្រូវការតកំងមុនមួយថ្ងៃអីណាខ្ញុំមានពេលខ្ញុំដាំពីព្រោះមួយរយៈហ្នឹងរៀងរវល់ដែរពុកម៉ែបងប្អូនអើយអឺអាទឹកហ្នឹងវាខ្ញុំប្រាប់ហើយប្រាប់ទៀតវាជំនួយបញ្ហាភ្នែកស្ងួតអាមាស់ជំវិញភ្នែកឬក៏ភ្នែកបែកពន្លឺភ្នែកខ្ញុំបែកពន្លឺពីមុនខ្ញុំផឹកជាហើយពីមុនខ្ញុំត្រូវពាក់វ៉ាន់តាបានមើលអីឃើញហើយភ្នែកហ្នឹងវាលមាស់ខ្លាំងណាស់ទ្រាំអត់បានទេចង់តអេះចង់អាយ៉ាស់ភ្នែកអស់ហើយហើយកាលហ្នឹង10ឆ្នាំជាងមុនត្រូវផឹកថ្នាំបារាំងហើយផឹកឡើងប្រហែលខែហើយអត់បាត់សោះគិតតែលមាស់រហូតហើយពេទ្យឲ្យពាក់វ៉ាន់តារហូតបើថាធ្ងន់ធ្ងរត្រូវវគ្គឬក៏បាញ់ឡាស៊ែខ្ញុំទៅលើទៅវគ្គបាញ់ឡាស៊ែខ្លាចខូចភ្នែកដល់អញ្ចឹងមើលអីមិនឃើញដល់អញ្ចឹងខ្ញុំស្រាយជ្រាវខ្លួនឯងខ្ញុំរកឃើញថ្នាំថ្នាំចិនសាយទឹកខ្ជាក់ហ្នឹងដែលជំនួយបញ្ហាភ្នែកអាហ្នឹងសម្រាប់តអ្នកដែលប្រើទូរស័ព្ទច្រើនប្រើទូរស័ព្ទប្រើកុំព្យូទ័រច្រើនហ្នឹងផឹកទៅដោយថាវាជួយសម្រួលភ្នែកយើងកុំឲ្យស្ងួតខ្លាំងពេកហើយក្តៅភ្នែកដែលយើងពិបាកក្នុងភ្នែកអញ្ចឹងណាជួយសម្រួលបញ្ហាហ្នឹងតែអ្នកខ្លះគេថាផឹករួចហើយអឺស្រួលខ្លួនអឺវាមិនដឹងដែរគ្រាន់តែថាក្នុងថ្នាំចិនសាយហ្នឹងអឺមានថ្នាំខ្លះជួយបញ្ហាសរសៃឈាមថ្នាំខ្លះជួយបញ្ហាកលៀនហើយហើយបដោតលើភ្នែកទេតែអ្នកខ្លះគេផឹកស្រួលខ្លួនគេទិញគេថាផឹកស្រួលខ្លួនអញ្ចឹងទៅពុកម៉ែបងប្អូនបើថាពុកម៉ែបងប្អូនមានចម្ងល់ឆ្ងល់អីចង់ដឹងអីអាចឆាតមកសួរតាម Telegram ដែលខ្ញុំដាក់នៅលើ page ហ្នឹងបានអឺខ្ញុំដឹងខ្ញុំនឹងឆ្លើយអញ្ចឹងណាសួរអីក៏បានដែរឲ្យតែខ្ញុំដឹងខ្ញុំឆ្លើយបើខ្ញុំអត់ដឹងអត់ដឹងធ្វើម៉េចទេតើអត់ដឹងមិនឆ្លើយកើតអញ្ចេះចាហ្នឹងហើយពុកម៉ែបងប្អូនអឺខ្ញុំមានតែប៉ុណ្្នឹងមានតែជម្រាបប៉ុណ្្នឹងព្រោះមួយថ្ងៃហ្នឹងរៀងរវល់សូវអត់មានតណែបានថតបានផុសអីអញ្ចឹងពុកម៉ែបងប្អូនអឺមេឃភ្លៀងមែនតែក្តៅណាសូមថែរក្សាសុខភាពផងតទៅទៀតមើលទៅអាចកម្ដៅនឹងក្តៅខ្លាំងហើយសេដ្ឋកិច្ចក៏មើលទៅមិនសូវអំណោយផលទេពុកម៉ែបងប្អូនអើយសំចៃលុយកាសទៅរបស់ណាចាំបាច់ត្រូវទិញត្រូវប្រើយើងទិញទៅណារបស់ណាមិនចាំបាច់ត្រូវទិញត្រូវប្រើយើងកុំទិញអីពីព្រោះយើងក៏មើលអត់ឃើញថាទៅថ្ងៃមុខមានបញ្ហាអីទៀតទេតែវាប្រែព្រោះអត់ទៀងទេពិបាកណាស់ពុកម៉ែបងប្អូនអើយសូមជូនពរអ្នកទាំងអស់គ្នាសុខភាពល្អហើយនិយាយពាក្យល្អល្អធ្វើអំពើល្អល្អដើម្បីឲ្យឆ្លងផុតឆ្នាំ2026ហ្នឹងទៅតទៅទៀតប្រហែលជាអាចពិបាកជាងនឹងខ្ញុំមិនមែនគ្រូទេណាពុកម៉ែបងប្អូនតែខ្ញុំមើលតាមហុងស៊ុយ13គេនិយាយអញ្ចឹងខ្ញុំតាមដានមើលខ្ញុំគិតថាគាត់មើលត្រូវបាទខ្ញុំចេះតែប្រាប់ណាចាអរគុណជំរាបលា។